ប្រទេសសូម៉ាលីត្រូវបានសម្លាប់ប៉ូលីសបានយល់ថាជនស៊ីវិល5នាក់បានស្លាប់និង11នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការបំផ្ទុះរថយន្តនៅជិតផ្សារមួយនៅក្នុងកណ្ដាលប្រទេសសូម៉ាលីកាលពីថ្ងៃព្រហស្បតិ៍ប៉ូលីសនិងសាកសីបាននិយាយថារថយន្តមួយគ្រឿងដែលផ្ទុះគ្រឿងសម្ភារៈត្រូវបានបំផ្ទុះនៅជិតផ្សារដែលមានមនុស្សកកកមួយក្នុងសង្កាត់ប៊ូលូបឺក ក្នុងតំបន់ហៃដានដោយបានធ្វើឲ្យអ្នកទិញទំនិញនាំគ្នារត់គេចខ្លួនពីកន្លែងកាត់ហេតុមន្ត្រីប៉ូលីសក្នុងតំបន់អាប់ដុលឡារីហាសានបាននិយាយថាហេតុការណ៍នេះបានសម្លាប់ជនស៊ីវិល5នាក់និងរងរបួស11នាក់និងមិនមានតាមមានការអាងភ្លាមៗពីការទទួលខុសត្រូវអំពីឧប្បត្តិហេតុនេះទេដែលកើតឡើងមួយសប្តាហ៍បន្ទាប់ពីរដ្ឋាភិបាលរបស់ប្រទេសសូម៉ាលី បានសារភាពថាមានវិបត្តិសំខាន់ៗជាច្រើនក្នុងការប្រយុទ្ធប្រឆាំងនឹងពួកសកម្មជនប្រយុទ្ធអាសាបាបនិងក្រុមអ៊ីស្លាមដែលមានទំនាក់ទំនងជាមួយនឹងអាកៃដាបានធ្វើការបះបោរប្រឆាំងនឹងរដ្ឋាភិបាលកណ្ដាលរបស់ប្រទេសអរិយាពេលជាង15ឆ្នាំមកហើយ